សួស្តីចាជំរាបសួរនេះខ្ញុំសុផាត់ម៉ាក្រាចាជួបជាមួយនឹងបងប្អូនសាជាថ្មីម្ដងទៀតហើយជាមួយនឹងវីដេអូនេះបងប្អូនសុខសប្បាយជាទេថ្ងៃនេះនេះខ្ញុំនឹងធ្វើការបកស្រាយពីកម្មវិធីបោះតង់ជំមិតជូនដល់បងប្អូនទាំងអស់គ្នាឲ្យបានជ្រាបច្បាស់អំពីកម្មវិធីរបស់យើងខ្ញុំផងដែរបងប្អូននឹងថាតើកម្មវិធីបោះតង់ជំមិតរបស់យើងមានអត្ថន័យម៉េចអត់ចាបងប្អូនដឹងទេជាសិស្សបងប្អូនសិក្ខាកាមដែលចូលឈ្មោះហើយចាដឹងអត់ចាកម្មវិធីបោះតង់ជុំមិត្តចាគឺខ្លីពាក្យតាមប្រមាណម៉ាត់ឯស្រួលចាំកម្មវិធីបោះតង់ជុំមិត្តចាចូលរួមដើម្បីអភិវឌ្ឍនិងបង្កើនសមត្ថភាពបងប្អូនទាំងអស់គ្នាថាតាមខ្ញុំទាំងអស់គ្នាចាខ្ញុំនឹងចូលរួមកម្មវិធីបោះតង់នៅថ្ងៃទី13 14 ខែកញ្ញាខាងមុខដើម្បីអភិវឌ្ឍនិងបង្កើនសមត្ថភាពរបស់ខ្ញុំโอเคអមរទាំងអស់គ្នាអាចធ្វើបានទេចាអរគុណច្រើនអឺសម្រាប់កម្មវិធីបោះតង់មិនមែនជាកម្មវិធីដូចបងប្អូនបានគិតទេចាពីព្រោះឯកម្មវិធីរបស់យើងចាគឺផ្ដោតទៅលើការអភិវឌ្ឍនិងការបង្កើនសមត្ថភាពរបស់បងប្អូនទាំងអស់គ្នានៅក្នុងប្រទេសកូរ៉េនេះខ្ញុំនឹងមាន3ចំណុចសម្រាប់ចែកចម្លែកនៅថ្ងៃនេះចាទៅដល់បងប្អូនទាំងអស់គ្នាឲ្យបានយល់ច្បាស់ពីអត្ថន័យនៅក្នុងកម្មវិធីបោះតង់ជំនិតនៅក្នុងប្រទេសកូរ៉េចាជាកម្មវិធីដែលដំបូងបំផុតដែលនេះខ្ញុំរៀបចំដើម្បីបងប្អូនទាំងអស់គ្នាអូខេចឹងទី1កម្មវិធីបោះតង់ជំនិតរបស់យើងគឺយើងផ្ដោតទៅលើការចូលរួមវគ្គបណ្ដុះបណ្ដាលពិសេសរយៈពេល2ថ្ងៃជាមួយនឹងវាគ្មិនរបស់យើងចាស់គឺលោកព្រៀបកុលគឺនឹងលោកគ្រូឡៃឈុនទី2គឺយើងនឹងនិយាយទៅលើការអភិវឌ្ឍសមត្ថភាពហើយនេះមិនជាកម្មវិធីបោះតង់មានការរួមចំណាយទៅលើការអភិវឌ្ឍសមត្ថភាពដែរចឹងតាមដានបន្តិចទៀតហើយទី3គឺយើងនិយាយទៅលើការផ្លាស់ប្រែជាមួយនឹងបរិយាកាសថ្មីសម្រាប់បងប្អូនរបស់យើងនៅក្នុងប្រទេសកូរ៉េតោះឥឡូវជួបជាមួយនឹងខ្ញុំនៅ3ចំណុចទាំងអស់គ្នាអូខេអញ្ចឹងចំណុចទី1នេះខ្ញុំនឹងធ្វើការបកស្រាយទៅដល់បងប្អូនទាំងអស់គ្នាតទៅមួយកម្មវិធីបោះតង់ដែលមានវគ្គបណ្ដុះបណ្ដាលតែក្នុងថ្ងៃទី13 14យើងមានគ្រូបណ្ដុះបណ្ដាលរហូតដល់2ចាមែនធំតែគ្រូបណ្ដុះបណ្ដាលទេក៏ជាវាគ្មិនរបស់យើងនៅក្នុងកម្មវិធីបោះតង់ដែរចាគឺយើងមានលោកគ្រូរាយឈុននិងលោកគ្រូព្រៀបកុលសម្រាប់លោកគ្រូព្រៀបកុលយើងមានការយើងមានវគ្គបណ្ដុះបណ្ដាលមួយថ្ងៃសម្រាប់គាត់ចាគឺពិសេសមែនទែនប្រធានបទដែលយើងគួរឲ្យចង់ដឹងហើយចង់លើចាគឺទំលាប់គឺអត្តពលនៃទំលាប់សម្រាប់លោកគ្រូរាយឈុនគឺយើងមានប្រធានបទពិសេសដែរសម្រាប់បងប្អូនរបស់យើងសម្រាប់លោកគ្រូរាយឈុនគឺយើងមានប្រធានបទចាតកតងជាមួយនឹងជំនាញនៃក្នុងការគ្រប់គ្រងទុនធានមនុស្សបងប្អូនស្ដាប់មួយផ្លែតគាត់ថាជាប្រធានបទមួយដែលធំទូលំទូលាយដែលគាត់ថាអូអុយគ្រប់គ្រងទុនធានមនុស្សអូដូចធំទូលំទូលាយណាសម្រាប់បងប្អូនទាំងអស់នេះមែនទេប៉ុន្តែបងប្អូនទាំងអស់គ្នាជាច្បាស់នៅថ្ងៃទី13ជាមួយនៅលោកគូឡៃឈុនតាក់ជាមខាននេះខ្ញុំស្ដាប់លោកគូឡៃឈុនបាន 3-4 ចំណុចតាក់ទងជាមួយនឹងប្រធានបទហ្នឹងអញ្ចឹងនេះខ្ញុំនឹងបកស្រាយជូនបងប្អូនអរគុណណាចំណុចទី1គឺយើងមើលទៅលើបងប្អូនរបស់យើងនៅក្នុងប្រទេសកូរ៉េគឺភាគច្រើនគាត់កំពុងតែចាដូចតែក្តៅអញ្ចឹងកំពុងតែពុះខុលខុលខុលជាមួយនឹងការចាប់ដើមធ្វើអាជីវកម្មចាការបង្កើតក្រុមការងារដូចជាមានការសហការគ្នាដើម្បីធ្វើការវិនិយោគធនតូចធនធំនិងការងារជាច្រើនដែលពតកំពុងធ្វើប៉ុន្តែស្មោះថាបងប្អូនដែលជាដៃគូរបស់គាត់ទាំងអស់គ្នានោះគាត់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការចូលរួមក្នុងធីមនឹងនៅហើយយើងប្រកាសទេថាក្រុមដឹកនាំរបស់យើងមានចំណេះជំនាញទៅលើការគ្រប់គ្រងធនធានមនុស្សនៅហើយបងប្អូនទាំងអស់គ្នាដែលត្រៀមខ្លួនចូលទៅក្នុងក្រុមការងារជាមួយនឹងអ្នកដែលគាត់មានសមត្ថភាពបងប្អូនមានសមត្ថភាពនៅចាបងប្អូនអាចមានសមត្ថភាពធ្វើកិច្ចការងារជាមួយគាត់នៅប្រកាសជានៅឯមិនចាំមែនបងប្អូនអរគ្នាចឹងនៅក្នុងប្រធានបទការគ្រប់គ្រងធនធានមនុស្សនេះគឺសំខាន់បំផុតសម្រាប់បងប្អូននៅក្នុងប្រទេសកូរ៉េគឺត្រូវការបំផុតដែលសម្បីទៅរូបនេះខ្ញុំក៏ត្រូវការរៀនជាមួយនឹងវគ្គនេះដែរមិនថាដែលអ្នកដែលគាត់ចង់ក្លាយទៅជាម្ចាស់អាជីវកម្មទេអ្នកដែលធ្វើនយោបាយគឺសំខាន់បំផុតទៅលើការគ្រប់គ្រងធនធានមនុស្សធនធានមនុស្សមិនបងប្អូនមានក្រុមការងារមួយទៅ3នាក់ឬក៏5នាក់បងប្អូនគឺត្រូវមានអ្នកដែលគាត់ត្រូវជាអ្នកដឹកនាំគឺដាច់ខាតគឺគាត់ត្រូវយល់ដឹងអំពីការគ្រប់គ្រងដៃគូការគ្រប់គ្រងក្រុមការងារនិងការគ្រប់គ្រងជាមួយនឹងតំណែងតំណងជាមួយនឹងអ្នកដទៃទៀតដែលអាចធ្វើការជាមួយនឹងយើងបានបើនៅក្នុងក្រុមហ៊ុនមួយគ្មានការសហការគ្មានសមត្ថភាពក្នុងការបង្កើនលទ្ធភាពការងារទេបងប្អូនទាំងអស់គ្នាមិនអាចធ្វើការជាមួយគ្នាបានទេមែនទេបងប្អូនខ្លាំងតែខ្លួនឯងតែក្រុមការងាររបស់បងប្អូនអត់ខ្លាំងបងប្អូនអត់មានចំណេះជំនាញក្នុងការជួយពួកគាត់គ្រប់គ្រងពួកគាត់ឲ្យពួកគាត់មានសមត្ថភាពបងប្អូនទេបងប្អូនធ្វើការតែឯងទេដូច្នេះក្នុងនាមយើងជាក្រុមការងារក្នុងនាមយើងជាអ្នកដឹកនាំគេក្នុងនាមយើងជាម្ចាស់អាជីវកម្មយើងត្រូវដឹងច្បាស់យើងត្រូវមានចំណេះជំនាញក្នុងការ
គ្រប់គ្រងធនធានមនុស្សគ្រប់គ្រងពួកគាត់ដើម្បីឲ្យលទ្ធភាពការងាររបស់យើងទៅនៅក្នុងផ្លូវតែមួយបើសិនជានៅក្នុងក្រុមការងារមួយមានតែម្នាក់ឯងដែលគាត់មានការអន់សុពន់ចិត្តគាត់មានការឆ្លោះប្រកែកគ្នាគាត់មិនពេញចិត្តគ្នាគាត់មិនពេញចិត្តមេមិនពេញចិត្តគាត់នៅពេលដែលគាត់មានតំណែងតំណងមិនល្អនៅក្នុងការងារក្រុមការងារមួយនៅក្នុងក្រុមហ៊ុនមួយនៅក្នុងអាជីវកម្មមួយប្រកាសដាស់បងប្អូនទាំងអស់គ្នាមិនយូរមិនឆាប់ទេផលិតផលការងាររបស់បងប្អូននឹងធ្លាក់ចុះនៅពេលដែលធ្លាក់ចុះគឺតំណែងតំណងនឹងកិច្ចការងាររបស់បងប្អូនទាំងអស់មិនបានរលូនទេហើយសម្រាប់លោកគ្រូព្រៀបកុលមានប្រធានបទមួយឥទ្ធិពលនៃទម្លាប់បងប្អូនគិតថាសម័យណាពពុះអីគ្រាន់តែជាទម្លាប់របស់ខ្ញុំអាចផ្លាស់ប្ដូរបានហើយសួរថាបងប្អូនម៉ាអ្នកដែលអាចផ្លាស់ប្ដូរទម្លាប់ខ្លួនឯងបាននៅ professional ណាដែលខ្លួនឯងថាខ្លួនឯងអាចផ្លាស់ប្ដូរទម្លាប់ខ្លួនឯងបានខ្ញុំក៏មានការផ្លាស់ប្ដូរទម្លាប់ដែរប៉ុន្តែទម្លាប់នីមួយមួយនឹងដើម្បីមានការផ្លាស់ប្ដូរគឺមិនមែនជាងាយស្រួលទេមិនមែនគ្រាន់តែយើងសរសេរលើក្រដាសយើងដាក់ម៉ោងរោហើយយើងធ្វើទៅលើតាមម៉ោងរោរបស់យើងបានតែប៉ុន្តែនៅក្នុងនោះគឺយើងត្រូវមានវិធីសាស្ត្រនៃយុទ្ធសាស្ត្រធ្វើម៉េចពន្លឿននៃការផ្លាស់ប្ដូរទម្លាប់របស់យើងបានឆាប់រហ័សមែននេះបងប្អូនទាំងអស់គ្នាចង់ខ្លាចជាអ្នកមានចង់ខ្លាចជាមហាស្ថិរចង់ខ្លាចអ្នកជោគជ័យក្នុងការធ្វើអាជីវកម្មអ្នកមានលុយច្រើនចា៎អ្នកមានកិត្តិយសក្នុងសង្គមដាច់ខាតត្រូវតែធ្វើការផ្លាស់ប្ដូរទម្លាប់ខ្លួនឯងជាមុនសិនមែនមែនអំអរណាស់ថាមិនមែនខ្លះលើកដៃមើលគឺចាំបាច់បំផុតគឺត្រូវការផ្លាស់ប្ដូរទម្លាប់ខ្លួនឯងជាមុនសិនបើបងប្អូនចង់ថាជាអ្នកមានត្រូវផ្លាស់ប្ដូរទម្លាប់ខ្លួនឯងទៅជាអ្នកមានជាមុនសិនអូខេចាអញ្ចឹងចង់ដឹងច្បាស់ពីវិធីសាស្ត្រគឺដូចសាស្ត្រយ៉ាងម៉េចជាមួយនឹងការផ្លាស់ប្ដូរទម្លាប់ចាជួបជុំគ្រូព្រឹបកលថ្ងៃ14អូខេចំណុចទី2គឺតាក់ទងជាមួយនឹងការបង្កើនសមត្ថភាពការអភិវឌ្ឍនិងការបង្កើនសមត្ថភាពបងប្អូនណាខ្លះដែលមានភាពខ្វះខ្លាចបងប្អូនណាខ្លះដែលមិនតមានសមត្ថភាពពេញលេញក្នុងការធ្វើការបတ်បង្ហាញបើយើងនិយាយរួមឲ្យស្រួលស្ដាប់ការអភិវឌ្ឍខ្លួនឯងគឺអភិវឌ្ឍទាំងអស់ចិត្តគំនិតផ្នែកគំនិតសមត្ថភាពភាពក្លាហានការអៀនខ្មាស់ការចូលរួមជាក្រុមតំណាក់តំណងទាំងអស់នេះហើយគឺជាការអភិវឌ្ឍសមត្ថភាពបងប្អូនមានន័យថាបងប្អូនមិនតមានសមត្ថភាពពេញលេញមានន័យថាយើងចង់ទៅចូលរួមក្រុមក៏យើងគ្មានសមត្ថភាពពួកឲ្យខ្លួនឯងនេះខ្ល้ายទៅជាមនុស្សថ្មីម្នាក់ទៅលើការអភិវឌ្ឍការចូលរួមជាក្រុមអញ្ចឹងនៅក្នុងកម្មវិធីបោះតង់យើងមាន program របស់យើងមានកម្មវិធីនីមួយទាំងអស់ចា៎ដែលបានមានការរៀបចំខ្ញុំជាមួយនឹងគ្រូព្រឹបកុលជាមួយនឹងក្រុមការងាររបស់គាត់នៅប្រទេសកម្ពុជាអញ្ចឹងយើងនឹងព្យាយាម set up ជាមួយនឹងកម្មវិធីគម្រោងល្អល្អធ្វើម៉េចដើម្បីឲ្យបងប្អូនទាំងអស់គ្នាចូលរួមក្នុងកម្មវិធីបោះតង់គឺមានការអភិវឌ្ឍសមត្ថភាពខ្លួនឯងទៅលើការនិយាយទៅលើការតំណែងតំណងទៅលើការធ្វើការងារជាក្រុមជាពិសេសភាពអៀនខ្មាស់ណាភាពអៀនខ្មាស់ភាពដែលมันមានភាពក្លាហានចង់និយាយមិនដឹងនិយាយថាម៉េចអត់អួតរដេរដប់ខ្មាស់អៀនมันមានការហ៊ានសម្រេចចិត្តបងប្អូនទាំងអស់គ្នាគ្មានមកនិយាយទៅគ្មានភាពជឿជាក់លើខ្លួនឯងតែម្ដងអញ្ចឹងបងប្អូនដែលប្រាប់ខ្លួនឯងថានៅខ្វះចំណុចទាំងអស់ហ្នឹងចាស់ចូលរួមជាមួយនឹងខ្ញុំនៅថ្ងៃទី13/11នឹងចង់មកចប់ជាមួយនឹងវីដេអូរបស់នាងខ្ញុំតាក់ទងជាមួយនឹងចំណុចទី3នៅក្នុងកម្មវិធីបោះតង់តាក់ទងជាមួយនឹងការផ្លាស់ប្ដូរបរិយាកាសថ្មីមានន័យថាម៉េចទៅសម្រាប់ការផ្លាស់ប្ដូរបរិយាកាសថ្មីចាអត់មានអីផ្លាស់ប្ដូរដែលគួរឲ្យកត់សម្គាល់ខ្លាំងជាងដែលយើងទៅបោះតង់នៅមាត់សមុទ្រទេត្រូវអត់ចាអរគុណបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងការផ្លាស់ប្ដូរបរិយាកាសថ្មីនេះគឺយើងបដោតទៅលើចាយើងមានសខានសាលាផងយើងមានការបោះតង់ជាលក្ខណៈយុវជនចាការរួមសហការគ្នាចាធ្វើកិច្ចការងារជាក្រុមនៅក្នុងកម្មវិធីបោះតង់ប្លែកទេបងប្អូនទាំងអស់គ្នាចាអញ្ចឹងមានន័យថាយើងមានកម្មវិធីនៅកម្មវិធីនៅពេលយប់ចាយើងមាន schedule របស់យើងពីម៉ោង 7:30 នាទីរហូតដល់ម៉ោង 11 កន្លះយប់អញ្ចឹងនៅក្នុងកម្មវិធីពេលយប់យើងមានកម្មវិធីបង្ហាញសមត្ថភាពជាមួយនឹងសិក្ខាកាមរបស់យើងនៅក្នុងកម្មវិធីបោះតង់បងប្អូនចង់ដឹងតើមានសកម្មភាពខ្លះទេជួបផ្ទាល់ថ្ងៃ13/14ណាបរិយាកាសថ្មីមិនចាបងប្អូនសម័យមើលនៅពេលដែលយើងមានក្រុមធីមរបស់យើងយើងមានគ្រូបណ្ដុះបណ្ដាលជួយណែនាំយើងចាហើយយើងទៅរៀននៅតំបន់មួយដែលថ្មីជាមួយនឹងតំបន់ឆ្នេរសមុទ្រយើងអង្គុយនៅលើឆ្នេរសមុទ្រហើយយើងមានការប្រកួតប្រជែងនៅលើឆ្នេរសមុទ្រដែលមានអាកាសធាតុត្រជាក់បាក់ល្វិចនៅក្នុងរដូវគេហៅថានិខារដូវចារដូវរំហើយចូលដល់ក្រៅឡើយខែ9ចានៅលើសមុទ្រដែលមានចាស់បក់ខ្យល់មកល្វិចឬសំឡេងបបរលកហើយយើងមាន commitment I can do it ខ្ញុំអាចធ្វើបានជាមួយនឹងប្រធានបတ်ឬកិច្ចការងាររំហាត់ដែលគ្រូដាក់ឲ្យបងប្អូនមានសមត្ថភាពទេផ្លាស់ប្ដូរថ្មីឯងបងប្អូនទាំងអស់គ្នាចា
ចូលរួមជាមួយនឹងខ្ញុំទាំងអស់គ្នាជាមួយនឹងចាកម្មវិធីបោះតង់របស់យើងនៅថ្ងៃទី13 14ខែកញ្ញាខាងមុខនេះមានខ្ញុំធានា 100% ជូនបងប្អូនបើគ្មានការអភិវឌ្ឍគួរឲ្យកត់សម្គាល់ក្នុងកម្មវិធីបោះតង់ទេកម្មវិធីនឹងសងលុយបងប្អូនវិញចាស់គ្រប់ចំនួនយើងមានវិញ្ញាបនបត្រចាបញ្ជាក់ការចូលរួមជួយតារបងប្អូនទាំងអស់គ្នាចាសម្រាប់ការចូលរួមកម្មវិធីបោះតង់ពីរថ្ងៃបង្ហាញអំពីការចូលរួមបង្ហាញអំពីការខិតខំប្រឹងប្រែងការបដិញ្ញាចិត្តនៅក្នុងកម្មវិធីបោះតង់ជាមួយខ្ញុំជាមួយនឹងលោកគ្រូឡៃឈុននិងជាមួយនឹងលោកគ្រូព្រៀបកុលដែលបញ្ជាក់ថាបងប្អូនទាំងអស់គ្នាបានទៅចូលរួមកម្មវិធីបង្កើននិងអភិវឌ្ឍសមត្ថភាពបងប្អូននៅក្នុងកម្មវិធីរបស់យើងពិសេសហេបងប្អូនទាំងអស់គ្នាចាចឹងបងប្អូនទាំងអស់គ្នាត្រៀមខ្លួនជាមួយនឹងកម្មវិធីរបស់យើងចាស់នៅថ្ងៃទី13 14 ខែកញ្ញាខាងមុខហើយបងប្អូនកុំភ្លេចណាជួយណែនាំទៅដល់បងប្អូនរបស់យើងផងដែលនាំតាមបានចុះឈ្មោះចាស់ចូលរួមចុះឈ្មោះជាមួយយើងទាំងអស់គ្នាអូខេ